សូសដីប្រិមត្តជាទីមេត្រីអនុសីឆ្នោលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានផ្លែកៗដោយព័ត៌មាននេះលើកឡើងពីបរិភពម្នាក់បាក់ឡានក្រឡាប់ខូចឡានលកតិចតែមនុស្សអត់អីប្រតែមានខ្សែកជួយការពារប៉ុន្តែពេលខ្លះមនុស្សម្នាក់ម្នាក់ឬមនុស្សមួយចំនួនពុំជឿលើអបិយជំនឿអ្វីនោះឡើយខ្លះទៀតប្រតែជំនឿរបស់ខ្លួនខ្លាំងពេកនាំឲ្យគ្រោះថ្នាក់រហូតបាត់បង់ជីវិតក៏មានដែរតែបើនិយាយអំពីជំនឿ ឬអបិយជំនឿរបស់ខ្មែរចំនួនមុនតាមការបញ្ជាក់ពីចាស់ចាស់លោកបាននិយាយប្រាប់កូនចៅចំនួនក្រោយស្ដាប់ហើយធ្វើឲ្យអ្នកស្រមើស្រមៃហួសកាលស្មានក៏ថាបានដែរដល់ឡែកបរិភពម្នាក់បានជួបគ្រោះថ្នាក់ចរាចរណ៍ស្ទើរមិនគួរឲ្យជឿទាល់តែសោះដោយសារតែការគ្រោះថ្នាក់ចរាចរណ៍នោះបណ្ដាលឲ្យខូចរថយន្តខ្ទេចខ្ទីគ្មានសល់នៅសល់តែជំរាដៃតូចៗតែប៉ុណ្ណោះតែរូបគាត់ទាល់មិន មានគ្រោះថ្នាក់ដល់ជីវិតនោះឡើយនោះដោយសារតែគាត់មានពាក់ខ្សែព្រះជាប់នឹងកជនិចនេះគ្រាន់តែជាព័ត៌មានមួយដើម្បីគ្រាន់តែជាចំណេះឬព័ត៌មានចែកជូនបងប្អូនឬប្រិមិត្តបានគិតពិចារណាថាតើអ្នកគិតថាមានជំនឿបែបនេះដែរទេដោយសារតែក្នុង Facebook នោះបានសរសេររៀបរាប់ដូចនេះថាបើមិនជឿកុំប្រមាណបោកឡើងខ្ទេចឡានខ្ទេចទីឡានគ្មានសល់តែម្ចាស់មិនអីដោយសារតែខ្សែកព្រះពាក់ជាប់នឹងកជនិចដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រិមិត្តចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា